បាទសូមអនុញ្ញាតជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាអូខេជួបគ្នាសារជាថ្មីជាមួយនឹងការប្រម៉ូទថ្ងៃនេះចំនួន7 channel អធិស្ឋានចំនួន6 channel បាទគឺមាន channel ទី1ទី2ទី3ទី4ទី5ទី6បាទថ្ងៃនេះយើងមានការប្រម៉ូទ6 channel បាទក៏សូមអរគុណចំពោះបងប្អូនដែលតែងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទហើយបើសិនជាបងប្អូនថ្មីបើសិនជាចូលចិត្តในការតែចម្លែករបស់ខ្ញុំសូមជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីលើកទឹកចិត្តក្នុងការប្រម៉ូទឲ្យបងប្អូនតទៅទៀតអូខេហើយ channel ខ្ញុំធ្វើឡើងដើម្បីជួយប្រម៉ូទ Subscribe ឲ្យជូនដល់បងប្អូនក៏ដូចជាមានមេរៀនអំពីការធ្វើ YouTube ផងដែរអូខេឥឡូវកុំឲ្យខាតពេលយូរយើងទៅជួបជាមួយនឹង channel ទី1ក្នុងការប្រម៉ូទថ្ងៃនេះដែលមានឈ្មោះថាEnd Creen and Card បាទ channel End Creen and Card គឺតាក់ទងទៅនឹងទេសភាពផ្សេងៗទៅតាមទីក្រុងភ្នំពេញក៏ដូចជានិយាយទៅតំណាក់តំណងទៅនឹងតាក់ទងទៅនឹងការងារប្រចាំថ្ងៃរបស់គាត់បាទអូខេសម្រាប់បងប្អូនដែលចូលមកកាន់ channel ខ្ញុំហើយសូមកុំភ្លេចទៅចុច Subscribe ជាមួយនឹង channel End Creen and Card កុំភ្លេចចុច Subscribe ហើយជួយមើលវីដេអូរយៈពេល5នាទីយ៉ាងខ្លីបាទឥឡូវយើងចូល channel ទី2បាទ channel ទី2គឺជា channel មួយតែមានឈ្មោះថាអាសាណាសាញបាទអាសាណាសាញគឺជា channel មួយនៅក្រៅប្រទេសដែលគាត់ comment មកលើវីដេអូរបស់ខ្ញុំហើយខ្ញុំអត់ទាន់បានចុច Subscribe ពីគាត់វិញទេបាទថ្ងៃនេះខ្ញុំចុចទៅ Subscribe គាត់ធ្វើអំពីចម្រៀងនៅក្រៅប្រទេសបាទសម្រាប់បងប្អូនដែលចូលចិត្តនៅចម្រៀងជនជាតិរបស់បរទេសសូមកុំភ្លេចមកចុច Subscribe លើ channel អាសាណាសាញហើយជួយមើលវីដេអូយ៉ាងតិច5នាទីហើយជួយចុច Subscribe និងដាក់រូបកណ្ដឹងអ្នកមួយផងបាទអរគុណច្រើនឥឡូវយើងចូល channel ទី3បាទ channel ទី3មានឈ្មោះថាCharlie អង្គរបាទ Charlie អង្គរគឺខ្ញុំលើកយកមកប្រម៉ូទម្ដងទៀតហើយថ្ងៃនេះគឺថ្ងៃមុនគឺខ្ញុំបានប្រម៉ូទម្ដងហើយដូចที่ខ្ញុំបាននិយាយអញ្ចឹងបើសិនជាបងប្អូន comment ជាច្រើនទៅលើវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយមើលវីដេអូខ្ញុំផងហើយខ្ញុំនឹងលើកយកមកប្រម៉ូទជាបន្តទៀតសម្រាប់បងប្អូនដែលមិនទាន់បានឃើញឈ្មោះនៅក្នុងការប្រម៉ូទរបស់ខ្ញុំសូមជួយ comment ជាបន្តទៀតបាទឥឡូវកុំភ្លេចសិនតែបងប្អូនចូលចិត្តនៅកម្មវីដេអូ game បងប្អូនកុំភ្លេចទៅមើលវីដេអូរបស់គាត់យ៉ាងតិច5នាទីហើយជួយចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងម្នាក់មួយផងអរគុណច្រើនឥឡូវយើងចូល channel ទី4 channel ទី4មានឈ្មោះថា Hunter DED បាទ Hunter DED គឺជា channel មួយតាក់ទងទៅនឹងការធ្វើមេរៀនផងដែរសំទោសគឺជា channel មួយដែលចែករំលែកអំពីវីដេអូសោអានេះហៅថាវីដេអូសូហើយគឺបង្ហាញពីវីដេអូផ្សេងៗបាទសិនជាបងប្អូនចាប់អារម្មណ៍នៅក្នុងវីដេអូការធ្វើវីដេអូសូរបស់គាត់សូមកុំភ្លេចមកចុច Subscribe និងរូបកណ្ដឹងអ្នកមួយផងបាទអរគុណច្រើននៅឈ្មោះ channel ដែលមានឈ្មោះថា Hunter DED បាទឥឡូវយើងចូល channel ទី5បាទថ្ងៃនេះសូមរៀងលឿនបន្តិចដោយសារតែយើងមាន channel តែ6ទេហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនឧស្សាហ៍មើល channel ខ្ញុំហើយឧស្សាហ៍ comment ខ្ញុំនឹងលើកយកមកប្រម៉ូទជាបន្តទៀតហើយសម្រាប់បងប្អូនដែលមិនទាន់បានឃើញឈ្មោះសូម comment ជាបន្តទៀតអរគុណច្រើនឥឡូវយើងចូលទី channel ទី5ដែលមានឈ្មោះថា KHST បាទ KHST គឺដែលគាត់ comment ឲ្យខ្ញុំមកប្រម៉ូទហើយគឺមានឈ្មោះថា KHST ដែល channel របស់គាត់រៀបរាប់អំពីការធ្វើមេរៀនដែរតាក់ទងទៅនឹង Telegram ហើយមេរៀនធ្វើ logo វចនា PowerPoint អីចឹងតាក់ទងទៅនឹងcomputer អូខេសម្រាប់បងប្អូនដែលចង់សិក្សាអំពីរបៀបក្នុងការផ្លាស់ប្ដូរ password computer របៀបអីផ្សេងៗនៅក្នុង computer កម្មវិធី computer កុំភ្លេចមកចុច Subscribe លើ channel KHST ហើយជួយមើលវីដេអូយ៉ាងតិច5នាទីហើយជួយចុច Subscribe និងដាក់រូបកណ្ដឹងអ្នកមួយផងអរគុណច្រើនឥឡូវយើងចូល channel កូនពៅ channel កូនពៅដែលជា channel ចុងបញ្ចប់នៃការប្រម៉ូទរបស់ខ្ញុំគឺ channel ទី6មានឈ្មោះថាជាត្រាជាត្រា channel ធាតាគឺមិនទាន់បានគ្រប់ Subscribe ដែរគឺខ្វះ200អីទៀតអូខេ200ជាង300អីទៀតអូខេសម្រាប់បងប្អូនដែលចូលចិត្តនៅចម្រៀងTikTok បាទនៅចម្រៀងហៅថាចម្រៀង remix TikTok សូមបងប្អូនកុំភ្លេចមកចុច Subscribe លើ channel ឆាត្រាហើយជួយមើលវីដេអូយ៉ាងតិច5នាទីហើយចុច
subscribe ខ្ញុំដាក់រូបបណ្ដឹងម្នាក់មួយផងអរគុណច្រើនបាទជាបញ្ចប់ខ្ញុំសូមជូនពរបងប្អូនជួបតែសុខភាពល្អថ្ងៃស្អែកគឺជាថ្ងៃដែលបុណ្យអុំទូកទី1ក៏សូមជូនពរបងប្អូនទៅណាមកណាជួបតែសេចក្តីសុខបាទគ្រប់គ្នាបាទហើយក៏សូមអរគុណចំពោះបងប្អូនដែលតែងតែគាំទ្រនៅ channel ខ្ញុំបាទអូខេខ្ញុំនឹងមានការ promote សម្រាប់បងប្អូនតែអត់ទៅគ្រប់ម៉ោងអត់ទៅគ្រប់ស័ព្ទហើយខ្ញុំនឹង promote បន្តទៀតបាទអរគុណច្រើនសម្រាប់ការតាមដាននៅលើការវីដេអូ promote ថ្ងៃនេះអូខេជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ